បាទសូមគ្រប់ជាសួរពុកម៉ែបងប្អូនទាំងអស់គ្នាចឹងវិលមកជួបគ្នាសាជាថ្មីនៅលើ Channel របស់ជឿជាក់ខ្ញុំបាទបាទចឹងនៅក្នុងថ្ងៃនេះគឺថ្ងៃទី21ខែតុលាឆ្នាំ2025ខ្ញុំក៏បានដកស្រង់នៅសារព័ត៌មានកាលពីរាត្រីថ្ងៃទី20បាទខែតុលាឆ្នាំ2025ដែលដកស្រង់ចេញពីសារព័ត៌មាន The Nation របស់ប្រទេសថៃដែលបានលើកឡើងតាក់ទងជាមួយនឹងលោកនាយករដ្ឋមន្ត្រីថ្មីរបស់ថៃគឺលោកអានុទីនបានមានប្រសាសន៍ថា លោកកំពុងតែធ្វើការពិចារណាទៅលើកិច្ចប្រជុំជាមួយនឹងភាគីកម្ពុជាដែលយើងហៅថា GBC ដែលលោកកំពុងតែគិតថាតើលោកគួរតែបន្តចូលរួមកិច្ចប្រជុំនេះឬក៏យ៉ាងណាដោយសារតែលោកបាននិយាយសង្កត់ធ្ងន់ថាដោយសារតែប្រទេសកម្ពុជាមិនបានទទួលយកនៅលក្ខខណ្ឌនៅអ្វីដែលភាគីថៃចង់បានដូច្នេះហើយឥឡូវនេះលោកកំពុងតែគិតពិចារណាថាតើគួរបន្ត នៅការចូលរួមប្រជុំដើម្បីដោះស្រាយឬក៏យ៉ាងណាហើយគាត់បានចោទនៅលើមកលើប្រទេសកម្ពុជារបស់យើងទៀតដែរថាតើកម្ពុជារបស់យើងចង់បន្តការប្រយុទ្ធគ្នាបង្ហូរឈាមឬក៏ចង់ដោះស្រាយគ្នាហេតុអ្វីបានជាកម្ពុជាមិនទទួលយកលក្ខខណ្ឌរបស់ប្រទេសថៃដូច្នេះគាត់កំពុងតែពិចារណាថាតើគាត់គួរតែទៅចូលរួមប្រជុំបន្តទៀតឬក៏មិនចូលរួមប្រជុំនៅកិច្ចប្រជុំ JBC ដែលជាកិច្ចប្រជុំទ្វេភាគី ដែលមាននៅការសម្របសម្រួលពីអន្តរជាតិពុកម៉ែបងប្អូនអញ្ចឹងខ្ញុំបានធ្វើវីដេអូជាច្រើនមកហើយនៅផ្នែកខាងលើដែលយើងទាំងអស់គ្នាដឹងហើយថាអ្វីជាលក្ខខណ្ឌរបស់ប្រទេសថៃដែលដាក់មកឲ្យកម្ពុជាដើម្បីឲ្យកម្ពុជារបស់យើងធ្វើតាមហើយនឹងធ្វើការអនុវត្តខ្ញុំលើកតែចំណុចសំខាន់សំខាន់ចំនួនមួយចំនួនដូចជាខាងភាគីថៃបាន ជម្រាបមកកម្ពុជាថាឲ្យជំលះប្រជាពលរដ្ឋដែលកំពុងតែរស់នៅលើភូមិជោគជ័យក៏ដូចជាភូមិព្រៃច័ន្ទឃុំអូជ្រៅសំទោសបាទឃុំអូបីជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យចេញពីកន្លែងដែលកំពុងតែកើតមានហេតុដែលកំពុងប្រឈមមុខគ្នាជាមួយនឹងភាគីប្រទេសថៃហើយអឺមួយវិញទៀតខាងថៃក៏បានស្នើឲ្យអឺកម្ពុជា ដកកំភ្លើងធំចេញឬក៏ដកអាវុធធនធ្ងន់ចេញពីព្រំដែនដែលកំពុងតែមាននៅការប្រជុំមុខគ្នារវាងប្រទេសថៃហើយនិងប្រទេសកម្ពុជាបាទអញ្ចឹងពុកបែបងប្អូនបើយើងកលេចមកមួយថាតើការចង់បានការដាក់លក្ខខណ្ឌឲ្យរបស់រដ្ឋាភិបាលថៃមកលើកម្ពុជារបស់យើងសូម្បីតែយើងក្នុងនាមជាប្រជាពលរដ្ឋតើយើងអាចទទួលយកបានឬអត់កុំថាឡើយតែថ្នាក់ដឹកនាំក្នុងការហាមាត់ក្នុងការនិយាយទៅលើរឿងទាំងអស់នេះសូម្បីក្នុងនាមយើងជាប្រជាពលរដ្ឋ នៅពេលណាដែលដកអាវុធចេញបងប្អូនគឺបានន័យថាហាក់បីដូចជាការបើកច្រកដើម្បីឲ្យគេមកចូលផ្ទះយើងអញ្ចឹងបាទអញ្ចឹងលក្ខខណ្ឌអញ្ចឹងអញ្ចឹងឯងតើអ្នកណាអាចទទួលយកបានបាទតើអ្នកណាអាចទទួលយកបានចុះបើសិនជាកម្ពុជាផ្ដល់លក្ខខណ្ឌឲ្យថៃវិញថាដកអាវុធធនធ្ងន់ចេញកុំប្រើប្រាស់ S16 តើភាគីថៃអាចទទួលយកបានទេពិតណាចម្លើយគឺមិនបាច់ឆ្លើយទេប្រកាសណាស់ថាភាគីថៃមិនអាចទទួលយកបានទេនៅសំណើទាំងអស់ហ្នឹងបាទពីព្រោះអីពីព្រោះអាវុធធនធ្ងន់មិនមែនបើតាមខ្ញុំដឹងខ្ញុំមិនមែនជាអ្នកបច្ចេកទេសខាងផ្នែកយោធាអាវុធធនធ្ងន់អីទេបាទប៉ុន្តែបើតាមខ្ញុំដឹងគឺអាវុធធនធ្ងន់ក៏គេមិនដាក់ជាប់ទៅនឹងព្រំដែនដែលមានរយៈចម្ងាយជិតគ្នារវាងជួរមុខនិងជួរមុខដែរបាទអាវុធធនធ្ងន់អាចនៅខាងក្រោយឆ្ងាយពីទីលានពីជួរមុខយ៉ាងយ៉ាងវែងបាទអញ្ចឹងបើសិនណាជាយើងដកចេញវាហាក់បីដូចជាអនុញ្ញាតឬក៏បើកច្រកឲ្យគេមកចូលក្នុងផ្ទះរបស់យើងហើយគេចង់ធ្វើអីក៏បានស្រេចតែចិត្តរបស់គេបាទដូច្នេះហើយលក្ខខណ្ឌនេះគឺជាលក្ខខណ្ឌមួយក្នុងចំណោមលក្ខខណ្ឌផ្សេងៗទៀតដែលលោកនាយករដ្ឋមន្ត្រីអនុទិនរបស់ប្រទេសថៃនេះបានមានប្រសាសន៍កាលពីយប់ថ្ងៃទី20ម្សិលមិញនេះថាបើកម្ពុជាមិនព្រមទទួលយកលក្ខខណ្ឌទេគាត់ក៏មិនចង់មកចូលរួមកិច្ចប្រជុំ JBC ទ្វេភាគីរវាងមេដឹកនាំកម្ពុជានិងមេដឹកនាំប្រទេសសៀមដែរបាទអញ្ចឹងគឺគឺជាការលើកឡើងរបស់ភាគីថៃដែលជានិច្ចជាការម្ដងហើយម្ដងទៀតតែងតែបង្កការរំខានឬក៏បង្កការពន្យាពេលបែបនេះបែបនោះដោយសារតែមាននៅកត្តាផ្សេងផ្សេងមួយចំនួនទាំងអស់ហ្នឹងបាទសម្រាប់ដែលឡែកងាកមើលប្រទេសកម្ពុជារបស់យើងវិញយើងក៏មិនបានជាការឆ្លើយតបអ្វីដែរយើងចាំមើលតែខាងភាគីថៃតើគេធ្វើយ៉ាងណាដាក់មកយើងយើងនឹងធ្វើការឆ្លើយតបទៅតាមផែទៅតាមច្បាប់ទៅតាមអ្វីដែលអន្តរជាតិបានផ្ដល់មកឲ្យយើងផងដែរ។ បាទដូច្នេះពុកម៉ែបងប្អូននេះគឺជារឿងមួយដែលក្តៅកគុកផងដែរដែលកម្ពុជារបស់យើងកំពុងតែដិតដៃដិតជើងជាពិសេសនៅលើកិច្ចការងារព្រំដែនចំនួនកម្ពុជាថៃដែលយើងមានរយៈកាលអស់ប្រហែលខែមកហើយនេះចាប់តាំងពីថ្ងៃទី24កក្កដាគឺជាថ្ងៃដែលផ្ទុះអាវុធថ្ងៃដំបូងរហូតដល់ថ្ងៃយប់ថ្ងៃទី28ដែលយើងបានដាក់នៅប័ណ្ណឈប់បាញ់ដែលមានការសម្របសម្រួលពីអន្តរជាតិដែលចូលរួមទៅលើកិច្ចការងារនៃប័ណ្ណឈប់បាញ់បាទក៏ដូចជាមានក្រុមអន្តរការសង្កេតការ IOT ក៏ដូចជាប្រមុខមេដឹកនាំពិភពលោកលោកប្រធានាធិបតីស៊ីជីនពីងលោកដូណាល់ត្រាំបានចូលរួមយ៉ាងសកម្មជាមួយនឹងកិច្ចការងារចំនួនរវាងកម្ពុជាថៃដែលធ្វើយ៉ាងណាដើម្បីរក្សាឲ្យមានសន្តិភាពហើយកុំឲ្យមានចំនួនបន្តទៀតបាទដោយឡែកយើងតែងតែកលេចឃើញថាភាគីថៃគឺតែងតែចង់បង្កនៅចំនួនដាក់លក្ខខណ្ឌឲ្យយើងគឺជាលក្ខខណ្ឌមួយដែលមិនអាចទទួលយកបានបាទជាលក្ខខណ្ឌមួយដែលធ្វើដោយអត្តនោម័តបានន័យថាធ្វើដោយចិត្តខ្លួនឯងមិនបានប្រឹក្សាយោបល់មិនបានយល់អំពីច្បាប់អន្តរជាតិទេអញ្ចឹងហើយគឺសូមពុកម៉ែបងប្អូនយើងរក្សានៅការតាមដាននៅការវិវត្តការថ្មីថ្មីបន្ថែមទៀតចំពោះព្រឹត្តិការណ៍ដែលកំពុងតែកើតមានឡើងនៅក្នុងប្រទេសកម្ពុជារបស់យើងបាទហើយយើងឃើញហើយរយៈពេលប្រហែលថ្ងៃមួយនេះក៏ដូចជាប្រហែលសប្តាហ៍កន្លងមកនេះយើងឃើញថាថ្នាក់ដឹកនាំនៃប្រទេសកម្ពុជារបស់យើងជាពិសេសតាមបណ្ដាព្រំដែនដែលយើងមាននៅមេតបមេតបកម្ពុជាដែលយើងហៅថាមេបញ្ជាការថ្នាក់យុទ្ធភូមិភាគបានធ្វើការប្រជុំជាមួយនឹងភាគីថៃបានផ្ដល់លិខិតដើម្បីអញ្ជើញភាគីថៃមកចូលរួមប្រជុំដើម្បីរកដំណោះស្រាយដើម្បីធ្វើយ៉ាងណាជួយបន្ធូរបន្ថយភាពតានតឹងប៉ុន្តែភាគីថៃតែងតែយកលេសម្ដងហើយម្ដងទៀតពជាពេលម្ដងហើយម្ដងទៀតដែលយកលេសថាទើបតែឡើងនៅមេដឹកនាំថ្មីអញ្ចឹងប្រព័ន្ធរដ្ឋបាលថ្មីគេមិនទាន់រៀបចំបានទេអញ្ចឹងនៅត្រង់កន្លែងនេះគឺយើងអាចយល់ឃើញថាប្រទេសថៃជាប្រទេសមួយដែលមានសេដ្ឋកិច្ចរីកចម្រើនប៉ុន្តែប្រព័ន្ធនៃការអប់រំគឺនៅខ្សោយហើយដែលមិនថានៅខ្សោយជាធម្មតានៃការផ្លាស់ប្ដូរមេដឹកនាំមួយមួយគឺមិនចាំបាច់តើតមេដឹកនាំនឹងឡើងមកបានអាចចេះចាត់ចែងកិច្ចការងារទេគឺគេមានរៀបប្រព័ន្ធ system គេហើយហើយគេហៅថា system នៃការធ្វើការកិច្ចការងាររដ្ឋបាលគឺគេរៀបហើយហើយទោះបីមានមេដឹកនាំថ្មីណាមកមេដឹកនាំណាមកក៏អាប្រព័ន្ធនៃការដំណើរការរបស់គេហ្នឹងក៏នៅតែទៅតាមលំហ1 2 3 4 5ដែរបាទមិនមែនឡើងមកផ្លាស់ប្ដូរកកកកាយអស់ទេគឺគេមានប្រព័ន្ធផ្លាស់ប្ដូររបស់គេយើងឃើញហើយប្រទេសកម្ពុជារបស់យើងកាលពីបោះឆ្នោតកន្លងទៅនេះសម្ដេចនាយករដ្ឋមន្ត្រីចាស់គឺសម្ដេចតេជោហ៊ុនសែនគាត់ជាអតីតនាយករដ្ឋមន្ត្រីអញ្ចឹងនៅពេលដែលបោះឆ្នោតទៅគឺសម្ដេចហ៊ុនម៉ាណែតបន្តដឹកនាំប៉ុន្តែគឺគេហៅថា system working system នៃការធ្វើការគឺរលូនគឺអត់មានជាប់ប្រតិកលាឬក៏ជាប់ជាពាក់វៈវិនអីទេគឺគេ set up ទៅយ៉ាងរលូនប៉ុន្តែដល់ឡែកប្រទេសថៃវិញគឺឡើងមកគឺអត់ចេះអីតែហ្មងអញ្ចឹងបានថាគេកំពុងរងចាំឬក៏កំណែតម្រង់អ្វីអ្វីអ្វីប្រព័ន្ធរដ្ឋបាលរបៀបរបបនៃការធ្វើការថ្មីរបស់ពួកគេអញ្ចឹងបានថាប្រទេសថៃនេះគឺប្រទេសល្ងងបាទអត់ចេះធ្វើការខ្ញុំអាចនិយាយបានថាអត់ចេះធ្វើការទេបាទប្រព័ន្ធរដ្ឋបាលដឹកនាំមិនមាននៅលំហមានចំនួនផ្ទៃក្នុងយើងអាចនិយាយថាមានចំនួនផ្ទៃក្នុងឬក៏មាននៅបញ្ហាវិបត្តិផ្សេងផ្សេងដែលកំពុងតែប្រឈមបើពុំដូច្នោះទេមិនមែនពជាពេលលើកថ្ងៃម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតដោយយល់លេសអឺរៀបចំមេដឹកនាំថ្មីអានេះមិនមែនខ្ញុំជាអ្នកនិយាយណាបងប្អូនមិនមែនខ្ញុំជាអ្នកតាមដានព្រឹត្តិការណ៍សង្គមហើយខ្ញុំលើកឡើងមកបែបហ្នឹងថាប្រទេសថៃល្ងងប្រទេសថៃអត់មាន system នៃការធ្វើការប្រទេសថៃខ្លួនឯងហ្នឹងជាអ្នកប្រាប់គេខ្លួនឯងមេតបខ្លួនឯងហ្នឹងជាអ្នកប្រាប់ខ្លួនឯងរាជរដ្ឋថ្នាក់រាជរដ្ឋាភិបាលហ្នឹងជាអ្នកប្រាប់ខ្លួនឯងប្រាប់ទៅបរទេសប្រាប់មកភាគីកម្ពុជាថាគេឡើងមេដឹកនាំថ្មីអញ្ចឹងគេអត់ទាន់បានរៀបចំអីទាំងអស់អញ្ចឹងបានន័យថាម៉េចបានន័យថាអាហ្នឹងភាសាការទូតគេនិយាយបែបហ្នឹងឯងគេនិយាយដើម្បីឲ្យពិរោះស្ដាប់ថាទើបតែផ្លាស់ប្ដូរមេដឹកនាំអញ្ចឹងគេពុំទាន់បានរៀបចំអ្វីឲ្យវាល្អប្រសើរអញ្ចឹងភាសាការទូតគឺគេនិយាយពិរោះភាសាបែបហ្នឹងប៉ុន្តែបើនិយាយភាសាសាមញ្ញសាមញ្ញដូចយើងថាទើបឡើងថ្មីមេដឹកនាំអត់ទាន់ចេះអីទេបាទអញ្ចឹងរដ្ឋាភិបាលខ្ញុំអត់ចេះអីទេឥឡូវនឹងកំពុងរៀនធ្វើកិច្ចការងាររៀបចំសារដើមឡើងវិញអត់ទាន់ចេះអីទេអត់ចេះអីទេអញ្ចឹងនេះគឺវាស្មើនឹងពាក្យថាល្ងងល្ងិតល្ងងអត់ចេះអីទេអញ្ចឹងហើយបានជាបង្កជាផលលំបាករបស់កម្ពុជារបស់យើងម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតបាទដូច្នេះហើយ នេះគឺជាការវិវត្តនៅសភាពការបច្ចុប្បន្នរវាងចំនួនប្រទេសកម្ពុជានិងប្រទេសថៃជាពិសេសនៅច្រកបន្ទាយមានជ័យហើយនឹងច្រកស្រះកែវនេះតែម្ដងបាទដែលយើងកំពុងតែតានតឹងជាមួយគ្នាដែលយើងកំពុងតែប្រឈមមុខជាមួយគ្នាជារៀងរាល់ថ្ងៃតែទោះបីជាយ៉ាងណាក៏ដោយអឺយើងក៏លេចមកមើល ភាគីកម្ពុជារបស់យើងវិញគឺយើងនៅតែរក្សាអព្យាក្រឹតរក្សានៅការ follow ច្បាប់អន្តរជាតិដែលយើងមិនចង់រំលោភទឹកដីប្រទេសណាទេដែលយើងស្រឡាញ់នូវសន្តិភាពដែលយើងចង់ធ្វើការយ៉ាងណាដើម្បីដោះស្រាយដោយសន្តិវិធីដែលផ្អែកទៅលើច្បាប់អន្តរជាតិអន្តរជាតិបាទអញ្ចឹងនេះគឺជាវិវត្តសភាពការថ្មីថ្មីដែលនិយាយតាក់ទងជាមួយនឹងលោកនាយករដ្ឋមន្ត្រីថ្មីរបស់ប្រទេសថៃកំពុងតែគិតកំពុងពិចារណាថាគាត់គួរតែបន្តในការចូលរួមប្រជុំជាមួយខ្មែរយើងទៀតឬក៏អត់នៅលើកិច្ចប្រជុំ JBC ពីព្រោះគាត់ចោទថាខ្មែរយើងអត់ដើរតាមលក្ខខណ្ឌរបស់គាត់បាទហើយលក្ខខណ្ឌក៏ខ្ញុំធ្លាប់បានធ្វើវីដេអូខាងលើហើយហើយខ្ញុំបានរៀបរាប់មួយចំនួនហើយបាទដូចជាការដកកំភ្លើងធំដកដេញប្រជាពលរដ្ឋចេញបាទអញ្ចឹងនេះជាលក្ខខណ្ឌរបស់គាត់ដែលគាត់ចង់បានដើម្បីយើងធ្វើបានគាត់នឹងចូលមកប្រជុំអញ្ចឹងនេះគឺជាការវិវត្តនៅសភាពការថ្មីថ្មីរវាងកម្ពុជានិងថៃអញ្ចឹងមានការវិវត្តថ្មីថ្មីទៀតយ៉ាងណាខ្ញុំនឹង update ដល់ព័ត៌មានក្នុងនាមជាអ្នកតាមដាននៅព្រឹត្តិការណ៍សង្គមជូនពុកម៉ែបងប្អូនដែលបានជ្រាបជាព័ត៌មានអញ្ចឹងនៅពេលនេះខ្ញុំសូមបញ្ចប់តែត្រឹមនេះសិនសូមអរគុណច្រើន។